Hello សួស្តីអ្នកទាំងអស់គ្នាខ្ញុំសាគូរ៉ាតោះយើងមកបន្តសេរីរបស់យើងទៀតយប់នេះយើងបានឃើញថាថេហាកំពុងតែឈរនៅក្បែរកន្លែងធ្វើការរបស់ហេសូទៀតហើយអីដែលគួរឲ្យចាប់អារម្មណ៍ជាងនេះទៀតនោះយើងបានឃើញថាថេហាមានរូបជាច្រើនដែលតាក់ទងជាមួយនឹងប្តីរបស់ហេសូលួចផាត់ក្បត់ឃើញរូបទាំងអស់ហ្នឹងហើយក៏ដូចជាអត់មានអីភ្ញាក់ផ្អើលសោះបែបនេះប្រហែលជាគាត់តាមដានប្តីរបស់ហេសូយូរមកហើយតែប៉ុណ្ណឹងក៏យើងដឹងថាគាត់ដឹងពីជីវិតរបស់ហេសូខ្លាំងជាងហេសូទៅទៀតបន្ទាប់ពីបានមើលរូបទាំងអស់ហ្នឹងហើយគាត់ក៏បានដុតវាចោលទាំងអស់តែម្ដងក៏លេចមកមើលហេសូដែលកំពុងតែធ្វើការនេះវិញម្ដងយប់នេះនាងមានអារម្មណ៍ថាអស់កម្លាំងចម្លែកហើយងុយខេងខ្លាំងទៀតដល់តែអញ្ចឹងទៅនាងមានអារម្មណ៍ថាបារម្ភខ្លាំងមែនទែនព្រោះថាចេញពីនឹងទៅនាងមានការងារមកកន្លែងទៀតដែលត្រូវធ្វើភ្លាមថេហាក៏បានផ្ញើសារមកកាន់នាងគាត់និយាយថាគាត់ចង់ជួបនាងពេលដែលនាងចេញពីធ្វើការមួយនេះផ្ញើសារមកចំពេលល្អមែននេះមនុស្សពងងុយខេងផងហេសូគាត់ថាបើសិនជាចេញពីកន្លែងហ្នឹងទៅពួកគេដើរបដានិយាយគ្នាបដាប្រហែលជានាងលេងសើងុយខេងហើយមិនយូរប៉ុន្មានម៉ោងចេញធ្វើការក៏បានមកដល់ថ្ងៃនេះហេសូចាប់អារម្មណ៍ឃើញថាថេហាពាក់អាវរៀងចម្លែកខុសធម្មតាយ៉ាងណាមិញនាងក៏បានប្រាប់គាត់ឲ្យហើយដែរថាថ្ងៃហ្នឹងនាងអត់មានពេលនិយាយជាមួយនឹងគាត់នោះទេព្រោះថានាងត្រូវមានការងារមកកន្លែងទៀតត្រូវធ្វើចំណែកថេហាវិញរឿងហ្នឹងគាត់ដឹងហើយគាត់មកហ្នឹងក៏គ្រាន់តែចង់ជូននាងទៅកន្លែងធ្វើការមួយទៀតព្រោះថាឥឡូវហ្នឹងវាយកបង្កត់ខ្លាំងមែនតើអ្នកមីងជាមនុស្សស្រីដើមម្នាក់ឯងអញ្ចឹងវាអត់ល្អទេគ្រោះថ្នាក់ខ្លាំងសម្រាប់ហេសូវិញនាងថានាងមិនខ្លាចទេដោយសារតែឥឡូវហ្នឹងនាងធំហើយតែថេហាគេនិយាយថាគេអ្នកខ្លាចតាអ្មិនទេនេះមានឡើងធំប៉ុណ្ណាប៉ុណ្ណីហើយខ្លាចក៏ហក់ណាក៏ហក់ទៅប៉ុន្តែខកចាស់ឆាតជឿឯងលឿនអញ្ចឹងថេហាក៏គេសើចហើយគេប្រាប់ថាអញ្ចឹងចាប់ពីលើទៅគេដើរនៅខាងក្រោយបានអត់ដើរបែបចាមីងហើយដើរអញ្ចឹងដើរកើតដែរឈរឡើងចិត្តគេនេះបន្ទាប់ពីដើរបានតែប្រហែលជាហ៊ានថេហាក៏បានចាប់អារម្មណ៍ឃើញថានៅលើករបស់ហេសូមានស្នាមហិគីឃើញតែប៉ុណ្្នឹងគេចាប់ដើមរៀងខឹងតិចដែរហ្នឹងគាត់ក៏បានទៅចិត្តហើយងែស្នាមមួយនោះគាត់ប្រាប់នាងថានាងត្រូវមូសខាំហើយលឿនអញ្ចឹងហេសូឆ្ងល់តាគឺធម្មតារដូវហ្នឹងអត់មានមូសទេហើយបើមានអីខាំមែនណាមិនក៏នាងអត់ដឹងអញ្ចឹងហើយអត់ឈឺអីតិចសោះហ្មងបកាច់ចុះបកាច់ឡើងហេសូក៏បាននឹកឃើញរឿងការពីព្រឹកមិញស្នាមហ្នឹងក៏ដោយសារតែប្តីរបស់នាងនឹងឯងអញ្ចឹងទៅនាងក៏ចេះតែឆ្លើយបន្លំទៅថាប្រហែលជាសត្វខាំហើយមើលទៅនាងក៏ថាហេងដែលថេហាអត់ដឹងរឿងទាំងអស់ហ្នឹងបន្ទាប់ពីនោះថេហាក៏បានយកបងបិទដំបៅមកបិទនៅកន្លែងនោះបិទបដាគាត់សួរនាងបដាថាហេតុអីបានជាមួយរយៈហ្នឹងអត់ដែរខ្វល់ជាមួយនឹងគាត់សោះអញ្ចឹងគាត់ខំផ្ញើសារទៅនាងរហូតប៉ុន្តែនាងអត់ដែរតបជាមួយនឹងគាត់ទេបែបនេះវាធ្វើឲ្យគាត់រៀងអន់ចិត្តតិចដែរលើពីទាំងអស់នេះហើយហេសូក៏បានចាប់អារម្មណ៍ទៅរឿងរ៉ាវដែលនាងធ្លាប់ផ្ញើសារទៅកាន់ប្តីរបស់នាងកាលពីមុនតាមពិតទៅនាងដូចតែថេហាអញ្ចឹងមួយថ្ងៃនាងផ្ញើសារទៅមានឈលរហូតក៏ប៉ុន្តែគេមិនដែរទាំងអានហើយក៏មិនតបដែរដល់តែអញ្ចឹងទៅនាងក៏បានសុំទោសគាត់នាងថាសារដែលគាត់បានផ្ញើមកហ្នឹងនាងមើលរហូតហ្នឹងក៏ប៉ុន្តែមិនដឹងតបថាម៉េចឃើញអត់មីងប្រាប់ឲ្យតារាប់អានមនុស្សចាស់ហើយវាគួរឲ្យធុញអញ្ចឹងហើយតែថេហាក៏បានតបថាចំពោះរឿងហ្នឹងនាងមិនបាច់សុំទោសគាត់នោះទេតាមពិតទៅគាត់ជាអ្នកចាប់ផ្ដើមឆាតទៅមុនតាទោះបីជានាងមិនតបក៏មិនខុសអីដែរនឹងមិនមែនជាការងាររបស់នាងណាគាត់ក៏មិនចង់ឲ្យនាងធ្វើអ្វីដែលនាងមិនចូលចិត្តដែរជីវិតម្នាក់ត្រូវតែធ្វើអីដែលខ្លួនសប្បាយចិត្តកុំចេះតែធ្វើអីដើម្បីគេអញ្ចឹងវាអត់ល្អទេកាត់ចូលមកដល់ស្អែកឡើងនៅពេលដែលនាងចាប់ការងារនៅហាងផ្កានាងក៏បានសុំទិញផ្កាមួយតងត្រឡប់ទៅផ្ទះវិញលើហើយម្ចាស់ហាងក៏ថានាងយកទៅមិនបាច់ចាំឲ្យលុយនោះទេព្រោះថារាល់ថ្ងៃហ្នឹងនាងធ្វើការងារនៅនឹងហត់នឿយខ្លាំងតែទោះបីជាម្ចាស់ហាងនិយាយចឹងក៏នាងឲ្យលុយដែរព្រោះថាថ្ងៃហ្នឹងនាងចង់ទិញវាសម្រាប់ជូនខ្លួនឯងទោះតែអស់លុយមិនដឹងថាអាហ្នឹងវាកាន់តែពិសេសទៀតដោយសារតែពាក្យសម្ដីរបស់ថេហាទៅធ្វើឲ្យនាងអាចទិញវាបាននាងមិនដែលចាប់អារម្មណ៍សោះថាគ្រាន់តែផ្កាមួយតងអាចធ្វើឲ្យផ្ទះទាំងមូលរបស់នាងមានអារម្មណ៍ថាស្រស់ស្រាយជាងមុនខូចពីនាងរៀបចំវាដាក់កែវឲ្យអស់ហើយនាងក៏បានថតរូបនោះហើយផ្ញើទៅឲ្យថេហាមើលគេមកមើលមានឈលវិញឥឡូវហ្នឹងគេបានត្រឡប់មកដល់ផ្ទះដែរហើយប៉ុន្តែថាគេមកហ្នឹងគ្រាន់តែមកបដូរកៅអៅប៉ុណ្ណោះព្រោះតិចទៀតទៅគេត្រូវមានណាត់ជាមួយនឹងអៃរីទៀតគ្រាន់តែចូលមកដល់ក្នុងផ្ទះភ្លាមឃើញប្រពន្ធគាត់ក៏បានសួរនាំបន្តិចបន្តួចដែរហើយគាត់ក៏បញ្ញាប់ទៅហៅអៅក្នុងខោក្នុងព្រោះថាឥឡូវហ្នឹងអៃរីកំពុងតែចាំនៅខាងក្រោមអត់ទាន់ហៅកៅអៅរកអីឃើញផងគាត់ក៏បានកលេចទៅឃើញផ្កានៅលើតុឃើញផ្កានឹងហើយគាត់ចាប់អារម្មណ៍ទៅលើប្រពន្ធរបស់គាត់ភ្លាមទោះបីជាពេលខ្លះនាងគួរឲ្យធុញប៉ុន្តែដល់តែឃើញផ្កានឹងទៅគាត់ចេះតែមានអារម្មណ៍ល្អមកទេប្រហែលនាទីមុនហ្នឹងគាត់កំពុងតែរៀបគម្រោងថាតែដេកជាមួយនឹងស្រីស្នេហ៍របស់គាត់ហ្នឹងតែដល់តែឃើញហេសូគាត់គិតថាឥឡូវហ្នឹងគាត់មានពេលដែរអញ្ចឹងទៅគាត់អាចធ្វើឲ្យលឿនហើយបញ្ញាប់ចូលទៅខហ្មងមុននឹងចាប់ផ្ដើមហេសូក៏បានប្រាប់គាត់ថាឲ្យគាត់ផលរបស់ការពារផងដល់តែលឺនាងនិយាយចឹងភ្លាមគាត់អស់អារម្មណ៍លេងបដ ாய் យើងក៏លេចមកមើលថេហាដែលគាត់កំពុងតែឈរនៅម្ដុំហ្នឹងភ្លាមនោះស្រាប់តែមានស្រីស្អាតពីរនាក់មកនិយាយជាមួយនឹងគាត់ដំបូងពួកនឹងគាត់ថាគាត់ប្រហែលជាមានណាត់ណាគេនៅម្ដុំហ្នឹងតាប៉ុន្តែគិតឡើងវិញទៅដូចមិនអញ្ចឹងទេ វា
វាមិនដែលថាមនុស្សសង្ហាហើយអ្នកមានដូចគាត់អញ្ចឹងមកតាក់ទងស្រីៗដែលនៅម្ដុំនេះអញ្ចឹងទៅពួកគេគិតថាប្រហែលជាគាត់ចៃដន្យដើរកាត់ម្ដុំនេះហើយឮតែពាក្យចៃដន្យអញ្ចឹងថៃហាគាត់គិតថាសម្រាប់គាត់គឺអត់មានពាក្យចៃដន្យនោះទេតាមពិតទៅអ្នកទាំងអស់គ្នាដឹងអត់មួយរយៈពេលដែលគាត់តែងតែជួបជាមួយនឹងហេសូហ្នឹងគឺសុទ្ធសឹងតែភាពចៃដន្យដែលគាត់បង្កើតឡើងប៉ុណ្ណោះហើយគាត់នៅមានគម្រោងជាច្រើនទៀតដើម្បីចូលទៅចិត្តនាងងាកមកមើលអារីដែលកំពុងតែឈរចាំគាត់នៅខាងក្រោមម្នាក់វិញប៉ុន្តែក្រោយមកនាងក៏បានឃើញមីនឈលចូលមកខាងក្រោមប៉ុន្តែថាមកដល់ភ្លាមគាត់អត់មាននិយាយអីជាមួយនឹងនាងសោះភ្លាមគាត់ក៏បានចាប់នាងរុញចូលឡាននឹងតែម្ដងទោះបីជាអារីមិនធ្លាប់មានបទពិសោធន៍ធ្វើរឿងហ្នឹងនៅកន្លែងហ្នឹងប៉ុន្តែនាងមិនបានបដិសេធជាមួយនឹងគាត់នោះទេហើយថែមទាំងប្រាប់គាត់ថាថ្ងៃហ្នឹងគឺជាថ្ងៃសុវត្ថិភាពរបស់នាងទៀតផងអញ្ចឹងទៅមីនឈលមិនចាំបាច់ការពារនោះទេអើយតែប៉ុណ្្នឹងចាប់បដ ாய் មើលគាត់ទៅរឿងប៉ុណ្្នឹងរវាងស្រីហើយនឹងប្រពន្ធខុសគ្នាដាច់ប៉ាត់បើស្រីខាងក្រៅចិត្តបានមួយគាត់មឹងធ្វើម៉េចគាត់ស្រឡាញ់ប្រពន្ធរបស់គាត់វិញកំឡុងពេលដែលមីនឈលកំពុងតែផាន់ក្បត់នៅខាងក្រៅហើយសូដែលនៅផ្ទះឯនេះវិញនាងក៏បានឃើញកៅអៅរបស់គាត់ដែលមានប្រឡាក់ក្រែមឃើញអញ្ចឹងហើយនាងចាប់ផ្ដើមមិនស្រួលក្នុងខ្លួនហើយថែមទាំងធ្វើឲ្យកៅនៅលើតុធ្លាក់បាយទៀតទោះជាអញ្ចឹងក៏ដោយហេសូក៏បានគិតថាស្នាមក្រែមនេះប្រហែលជាប្រឡាក់ដោយចៃដន្យនៅពេលដែលគាត់កំពុងតែធ្វើការហើយណាមួយនៅកន្លែងធ្វើការក៏មិនចេះថាអត់មានមនុស្សស្រីដែរហួចចិត្តហ្មងឃើញដល់ថានឹងហើយនាងបែរជាអាចគិតរឿងនឹងចេញមកបានទៀតបន្ទាប់ពីសម្រួលអារម្មណ៍រួចនាងក៏បានបន្តទៅធ្វើការដោយរាល់ដងហើយវាចៃដន្យអីថ្ងៃហ្នឹងនាងក៏បានជួបជាមួយនឹងភ្ញៀវម្នាក់ដែលថាមិញហ្នឹងកំពុងតែនិយាយទូរស័ព្ទជាមួយនឹងមិត្តភក្តិរបស់គាត់ហើយនិយាយរឿងប្តីមានស្រីនឹងទៀតពួកគេទាំងពីរនាក់ហ្នឹងរៀបការជាមួយគ្នាយូរហើយប៉ុន្តែអត់មានកូនសោះមើលទៅដោយសារតែរឿងហ្នឹងហើយបានអាប៉ិតហ្នឹងចេះតែលួចមានស្រីចឹងអីហ្នឹងក៏ឆក់ឲ្យបានពីហេសូបដាស្រីប្រាប់ទៅកាន់ពុកម៉ាក់របស់នាងបដាគាត់ថាមិនបាច់យំបាច់សោកអីទេមនុស្សចឹងមើលទៅពីអ្នកឯងអត់មានកូនហ្នឹងប្រហែលជាដោយសារវាដែរក៏មិនដឹងដែរឥឡូវកុំខូចចិត្តច្រើនពេកមិនម៉ាលេងក្បាលវាចោលហ្មងបន្ទាប់ពីអ៊ីនឹងទៅបាត់ហេសូក៏បាននឹកទៅដល់រឿងរ៉ាវរបស់នាងផ្ទាល់មើលទៅនាងកាលពីមុនក៏ធ្លាប់មានបែបប៊ីដែរប៉ុន្តែគេអត់នៅហេសូតែតែព្យាយាមបំភ្លេចរឿងនេះមករហូតហើយក៏ខំប្រឹងប្រែងបន្តរស់នៅជីវិតថ្មីម្ដងទៀតកំឡុងពេលដែលនាងកំពុងតែពិបាកចិត្តនឹងស្រាប់តែមានភ្ញៀវម្នាក់ជិះម៉ូតូមកដល់បរិមម្នាក់ហ្នឹងខ្ពស់ខ្លាំងមែនតើហើយគេបានដើរចូលទៅក្នុងហាងទាំងពាក់មួកសុវត្ថិភាពទៀតចូលទៅដល់ភ្លាមមកប្រូហ្នឹងអត់មាននិយាយអីទាំងអស់ហើយក៏អត់ទិញអីដែរគាត់ឈោមកមុខអាចារ្យហេសូមកស្ទុះក៏បានលើកទូរស័ព្ទឡើងមកក្នុងហ្នឹងគាត់បានសរសេរថាតើខ្ញុំអាចហៅយូថាចាយបានអត់គ្រាន់តែឃើញប៉ុណ្ណឹងហេសូស្គាល់ភ្លាមថាប្រូហ្នឹងជាណាគេចូលមកដល់ហាងរបស់គេសិតតែពាក់មួកពាក់អីណាអត់ដឹងថាក្នុងនឹងសិតតែកាមេរ៉ាសុវត្ថិភាពឯណាឃើញថៃហាមកក្នុងសភាពបែបហ្នឹងនាងក៏បានសួរទៅកាន់គាត់ថាតើគាត់ជាអ្នកដឹកអីវ៉ាន់មែនហើយថៃហាក៏បានឆ្លើយថាប្រហែលជាស្តៀងហ្នឹងដល់តែអញ្ចឹងទៅនាងក៏បានដាស់តឿនគាត់ថាជិះម៉ូតូស្រួលបួនបន្តិចដោយសារតែឥឡូវហ្នឹងម៉ូតូជិះលឿនណាស់ហើយអត់សុវត្ថិភាពទេហេចាយកំពុងតែបារម្ភពីខ្ញុំមែនហ្នឹងបន្ទាប់ពីនោះហេសូក៏បានសួរទៅកាន់គាត់ថាហេតុអីបានជាគាត់មកម្ដុំហ្នឹងអញ្ចឹងដល់តែលើប្រូនឹងឆ្លើយថាគាត់កំពុងតែឃ្លានណានាងក៏បានរអ៊ូថាមេរបស់គាត់អីក៏ចិត្តខ្មៅម៉េះឲ្យក្មេងអាយុប៉ុណ្ណឹងឃ្លានដល់ថ្នាក់ហ្នឹងយប់ហើយអត់ទាន់ញ៉ាំបាយល្ងាចទៀតមិនម៉ាដូរការងារចេញទៅប៉ុន្តែថៃហាថាការងារហ្នឹងសំខាន់សម្រាប់គាត់ខ្លាំងគាត់ឈប់អត់បានទេស្មានតែការងារអីគេតាមពិតទៅតាមដានប្តីគេសោះប៉ុន្តែចំពោះហេសូគ្មាននឹកឃើញគិតរឿងនឹងចេញអីបន្តិចសោះហ្មងក្នុងខួរក្បាលរបស់នាងកំពុងតែគិតថាមេរបស់ប៉ែហ្នឹងនៅតែចិត្តខ្មៅដដែលព្រោះក្មេងធ្វើការដល់ថ្នាក់ហ្នឹងអត់មើលកពស់មើលអីគ្នាសោះអាយុក៏ប៉ុណ្ណឹងគ្នាកំពុងតែពេញញ៉ាំនេះហើយសូក៏គិតថានាងប្រហែលជាអាចមានលុយខ្លះទិញរបស់ឲ្យគាត់ញ៉ាំបានព្រោះកាលមុននាងធ្លាប់ឮគាត់និយាយថាគ្រួសាររបស់គាត់មិនសូវជាមានបានអីទេមើលទៅគាត់ខំធ្វើការរាល់ថ្ងៃហ្នឹងប្រហែលជាដោយសាររឿងហ្នឹងហើយឃើញហើយសូរើមីតែមកកញ្ចប់គាត់ក៏បាននិយាយថាឥឡូវហ្នឹងគាត់ញ៉ាំច្រើនណាស់អញ្ចឹងទៅយកពីកញ្ចប់មកហើយមិនបាច់ចេញលុយឲ្យគាត់ទេគាត់មានលុយចេញឲ្យខ្លួនឯងញ៉ាំហើយនិយាយបដាប្រូហ្នឹងក៏បានយកដៃឆោតដាក់ធ្នើដាក់អីវ៉ាន់ហ្នឹងបដាពេលនោះហេសូក៏បានចាប់អារម្មណ៍ស្នាមនៅលើដៃរបស់គាត់ត្បូងឡើយថៃហាគិតថានាងចាប់អារម្មណ៍ទៅលើសាក់របស់គាត់តាប៉ុន្តែមែនទេគឺនាងចាប់អារម្មណ៍ទៅលើស្នាមឆោតដែលនៅលើនោះនាងមើលដឹងថានោះគឺជាស្នាមឆោតដែលគាត់ធ្វើឡើងដោយខ្លួនឯងថៃហាសង្កេតឃើញថានាងនិយាយបណ្ដាភ័យញ័របណ្ដាហើយនៅមានទឹកភ្នែកអលិញអលងមកទៀតតែប៉ុណ្ណឹងគេមានអារម្មណ៍ថាសប្បាយចិត្តជាងមុនព្រោះថាគោលបំណងរបស់គេចិត្តបានជោគជ័យហើយដើម្បីឲ្យនាងកាន់តែបារម្ភពីគាត់ខ្លាំងទៀតគាត់ក៏បានកុហកថាស្នាមនៅលើដៃហ្នឹងវាកាត់ឡើងដោយចៃដន្យនោះទេអញ្ចឹងទៅនាងបាច់ខ្វល់ពីវានោះទេពាក្យប្រមាណម៉ាត់នេះគឺពិតជាបានជោគជ័យរបស់គេមែនព្រោះឮពាក្យហ្នឹងហើយហេសូគិតថាប្រូហ្នឹងដឹងតែកុហកនាង 100% ហើយនាងដឹងថាគាត់ហ្នឹងអាចដៃខ្លួនឯងហើយមិនចង់ឲ្យនាងបារម្ភច្រើនទើបបានជាគាត់និយាយកុហកបែបនេះប៉ុន្តែយ៉ាងណានាងក៏មិនសួរដេញដោលអីទៀតដែរព្រោះថាអាស្នាមហ្នឹងរៀងចាស់ហើយអញ្ចឹងទៅនិយាយច្រើនក៏វាអត់ប្រយោជន៍ដែរ
បន្ទាប់ពីនោះនាងក៏បានជួយរើសមីឲ្យថេហាញ៉ាំសម្លឹងឃើញគាត់ញ៉ាំមីនៅក្នុងហាងតែពីរនាក់នាងហេសូក៏ចាប់ផ្ដើមគិតខ្លះៗអំពីវត្តមានចម្លែករបស់គេទោះបីជាពួកគេជួបគ្នាញឹកហើយនិយាយគ្នាច្រើនក៏ដោយក៏ប៉ុន្តែសម្រាប់នាងថេហានៅតែជាក្មេងប្រុសចម្លែកម្នាក់ចំពោះគេមានរឿងមិនសមហេតុផលជាច្រើនមិនត្រឹមតែរូបរាងការរស់នៅហើយនឹងការងាររបស់គេនោះទេសូម្បីតែឈ្មោះបៀមថេហានឹងក៏ចម្លែកដែរ